ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើទឹកប្រហុកហើយទឹកប្រហុកនេះយើងអាចយកទៅញ៉ាំជាមួយនឹងបុកល្ហុងហើយគ្រឿងផ្សំរបស់យើងមានដូចជាស្ករត្នោតកាពិហើយនិងប្រហុកចាជាដំបូងបងប្អូនទាំងអស់គ្នាគ្រាន់តែដាក់គ្រឿងផ្សំរបស់យើងទាំង3មុខហ្នឹងចូលទៅលើឆ្នាំងចាហើយបន្ទាប់មកយើងបើកភ្លើងតិចល្មមកុំឲ្យខ្លាំងពេកហើយបន្ទាប់មកយើងកូរគ្រឿងផ្សំទាំង3មុខហ្នឹងចូលគ្នាឲ្យសព្វចាហើយយើងបន្តកូរបែបនេះរហូតដល់វារលាយសាច់ចូលគ្នាអស់ចឹងនៅពេលដែលវារលាយសព្វចូលគ្នាល្អហើយបងប្អូននៅតែបន្តកូរវារហូតឲ្យវាមានឡើងក្លិនឈ្ងុយហើយនឹងឡើងពណ៌ស្អាតចាអញ្ចឹងឥឡូវនេះទឹកប្រហុករបស់យើងឡើងពណ៌ស្អាតល្អហើយអញ្ចឹងបងប្អូនទាំងអស់គ្នាយកវាទៅត្រង់ចាដើម្បីកុំឲ្យឆ្អឹងហ្នឹងដើម្បីកុំឲ្យមានឆ្អឹងចូលហើយបន្ទាប់ពីត្រង់ហើយបងប្អូនទាំងអស់គ្នាទុកវាឲ្យត្រជាក់ហើយអាចរកកែវឬក៏ប្រអប់អីមួយដាក់ទុកសម្រាប់បរិភោគជាមួយនឹងបុកល្ហុងបានចាអញ្ចឹងវីដេអូបង្ហាញពីទឹកប្រហុករបស់នាងខ្ញុំចាចប់តែត្រឹមនេះហើយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូរបស់នាងខ្ញុំហើយសូមជួយ Subscribe មកកាន់ Channel របស់នាងខ្ញុំម្នាក់មួយផងចាសូមអរគុណបងប្អូនទាំងអស់គ្នា